ណាមីងមីងដឹងថាខ្ញុំស្គាល់សរសើរមីងយ៉ាងណាទេដូច្នេះទាំងអស់គ្នាត្រូវតែនៅជាមួយគ្នាដោយសប្បាយចិត្តរាល់ថ្ងៃត្រូវរស់នៅដោយរីករាយទាំងអស់គ្នាមិនអាចអស់សង្ឃឹមទេចេញទៅចេញទៅមកឯងហ្នឹងខ្ញុំប្រាប់ឯងបើឯងហ៊ានមករំខានបារាខ្ញុំទៀតខ្ញុំមិនគួរសមទៀតទេខ្ញុំហ៊ានឯងនាងកុំអីអាខាងអាជីងពួកឯងចេញទៅវិញសិនទៅមកចេញតែយើងណាម៉ែអាខាងម៉ែមិនឲ្យឯងគួរឯងទេណាម៉ែខ្ញុំមិនចង់ឲ្យគេមករំខានម៉ែខ្លាចម៉ែមិនសប្បាយចិត្តខ្ញុំចង់ឲ្យពួកគេចេញទៅវិញទោះខ្ញុំនៅកំដរម៉ែបានទេម៉ែចង់ស្ងប់ស្ងាត់សិនឯងចេញទៅដែរទៅរឿងឪពុកម្ដាយខ្លួនឯងមិនប្រឹងរវល់ហើយមិនឲ្យគេរវល់ទៀតមិនក៏មានកូនបែបនេះខ្ញុំនិយាយទៅសាយ៉ាងមិនអាចចោះសម្រម្ងគ្នាអខាឯងកុំខឹងណាការពិតទាំងអស់គ្នាគឺសិតតែដឹងថាឯងយកចិត្តទុកដាក់នៅឪពុកម្ដាយឯងណាអេខ្ញុំមិនដឹងទេណាអាយ៉ងអខាងបងជិងកំតាមអីគេមិនកំសត់សោះអ្នកដែលកំសត់គឺបងអាយ៉ងខ្ញុំមិនត្រូវកំសត់អត់ទៅបងសាប់ហើយបងជិងខ្ញុំមិនដែលឃើញបងកំសត់អញ្ចឹងទេបងស្រឡាញ់ទឹកបងណាស់ប្រកាសហើយធ្វើត្បិតតែខ្ញុំមិនដែលឃើញឪពុកខ្ញុំតែម្ដងខ្ញុំប្រាប់ថាឪពុកខ្ញុំគឺជាបុរសដែលមានវិជ្ជាគុណប្រកាយដើមទ្រង5ហັດមានចិត្តធម៌គុណធម៌ប្រលើកពេលដែលខ្ញុំនឹងម៉ែត្រូវគេធ្វើបាបគឺតែតែគិតថាបើសិនជាពុកអាចនៅជាមួយគ្នាគឺដោះស្រាយបានគឺដូចបងឧស្សាហ៍លត់ចាញ់មកថាចង់ការពារខ្ញុំអញ្ចឹងហ៎ដូច្នេះតាំងពីតូចមកខ្ញុំប្រឹងប្រែងថាខ្ញុំចង់ឲ្យខ្លួនឯងឆាប់ធំឡើងចឹងគឺឯងការពារម្ដាយខ្ញុំដូចជាឪពុករបស់ខ្ញុំចឹងកំសត់មែនមកតែលោកមិនទាន់ធំផងគឺតែទទួលរងនៅរឿងរ៉ាវជាច្រើនខ្ញុំហ៊ានធានាថ្ងៃក្រោយមិនអាចបោះរងទុកលំបាកនោះទេសាច់អីយ៉ាងណានេះមើលចុះនេះទៅដល់ម្លឹងហើយខ្ញុំធំបែបនេះនេះការពារខ្ញុំយ៉ាងម៉េចទៅបានណាយ៉ងឈប់លេងទៅទៅនេះក៏ជកូនអត់ម្ដាយដែរនេះក៏កំសត់ណាស់ដែរបងជិញយល់ព្រមជាមួយនាងថ្ងៃក្រោយខ្ញុំនឹងស្រឡាញ់អាយ៉ងរហូតប្រកាសទេអាយ៉ាខេនទេយើងទាំងពីរនេះបើប្រៀបនឹងមនុស្សអាក្រក់ដែលមានឪពុកពីរបងសប្បាយចិត្តជាងគេអាយ៉ាខ្ញុំនៅតែបារម្ភពីបងខាងខ្ញុំត្រូវគេសិនអេអាយ៉ាមិនបាច់ទៅទេបងមកទៅហើយថ្មីនៅមុខក៏ទៅដែរអញ្ចឹងខ្ញុំរត់ទៅទៅគេអេមកបងទៅខ្ញុំរវល់នឹងបងទេខ្ញុំលែងដេញជាមួយបងហើយបងធ្វើអាហារឲ្យបងញ៉ាំទៀតអាយ៉ាThank you.
Nè nêu mô Nè nêu mô Nè nêu mô Nè nêu mô, nai tê ពលខាងកាសបដិញ្ញាចូលស្គៀងចូលមកសោះកុំចូលពលខាងអាយយ៉ាងម៉េចហើយມັນសប្បាយចិត្តដែរហេបើມັນសប្បាយចិត្តទេខ្ញុំជួយរំលែកឯងខ្ញុំមិនអីទេអញ្ចឹងខ្ញុំនៅទីនេះកំណត់ឯងចុះបងខាងកុំអរំអីទៅជួយបញ្ហាកណ្ដាលចុះបងនឹងជួយឯងណារឿងខ្ញុំឯងគ្មានសមត្ថភាពទេដូច្នេះហើយសូមឯងកុំតាំងខ្លួនជាបងខ្ញុំទៀតឯងគ្មានសិទ្ធិទេកាលពីតើយើងគឺជាបងប្អូនរឿងនេះមុនពេលកើតមកគឺបានកំណត់ទៅហើយគ្មានអ្នកឯងកែប្រែបានទេប៉ុន្តែបងក៏ដឹងថាខ្លួនឯងល្ងងបន្តិចមែនចំណុចអ្វីក៏មិនអាចប្រៀបនឹងឯងណាប៉ុន្តែឥឡូវបងកំពុងតែប្រឹងប្រែងឲ្យខ្លួនឯងឆ្លៀសវេជាមុនហើយអញ្ចឹងគឺអាចជួយដោះស្រាយទុកលំបាកឯងបានឯងចង់ធ្វើយ៉ាងម៉េចខ្ញុំអត់បញ្ហាទេពេលនេះគឺខ្ញុំធុញណាខ្ញុំចង់នៅទីនេះម្នាក់ឯងសុំកុំរំខានខ្ញុំអីតែនេះគឺស្អីក្របពេគឺថ្នាំពុលទម្លាយពោះវៀននិងពោះខ្ញុំអំពុលគក់ចិញ្ចឹមល្ងង់បងផឹកមែនណាបងមិនខ្លាចស្លាប់ទេអាយ៉ាអាយ៉ងនេះល្អនឹងខ្ញុំបែបនេះនេះមិនអាចបំពុលខ្ញុំឲ្យស្លាប់ទៅអាយ៉ងនេះល្អនឹងខ្ញុំមែនអេតែនាងអាចបង្រៀនខ្ញុំបានទេតែធ្វើយ៉ាងម៉េចទៅទើបអាចខ្ញុំមានចិត្តមុតចត់និងទន់ភ្លន់ដូចជានាងបានទៅខ្ញុំគិតថាបើខ្ញុំរៀនចេះប្អូនខាងអាចទទួលយកខ្ញុំអត់ប្រយោជន៍ទេស្នេហ៍របស់ខ្ញុំលុះត្រាតែមានមនុស្សស្រីបញ្ចេញទើបមានប្រសិទ្ធភាពមនុស្សប្រុសប្រាទៅគួរឲ្យព្រឺណាអញ្ចឹងមានប្រាលើប្អូនខាងទៅខ្ញុំមិនព្រមទេហើយដូចទៅលោកកំរំជ្រុលពេករឿងទាំងអស់នេះបងមុខ
ចេះធ្វើហើយនៅនាងមួយហើយតែក៏នាងមិនធ្វើហើយឲ្យនៅនាងមួយធ្វើធ្វើអីគឺគេមានចិត្តនឹងយ៉ាងខ្លាំងគឺនាងស្រឡាញ់គេប៉ុន្តែនៅនាងមួយគឺជាកូនចិញ្ចឹមលោកពូយ៉ាងគេនៅពូនខាងគឺជាបងប្អូននឹងគ្នាបងប្អូនមិនអាចស្រឡាញ់គ្នាទៅយប់ជ្រៅហើយព្រះអង្គម្ចាស់មិនចូលផ្ទំទៀតប្រកាសជានឹកនីដល់មនុស្សនៅក្នុងដំណាក់ហើយយើងចង់ខត់មនុស្សពីរអ្នកចំពោះយើងគឺជារឿងងាយណាស់បើយើងព្រមដោះលែងគេទៅហើយហេតុអីគេត្រូវសោកស្ដាយនោះនោះគឺដោយសារតែព្រះអង្គម្ចាស់ស្រឡាញ់និងយកចិត្តទុកដាក់ចំពោះពួកគេដែលចិត្តស្មោះទោះជាម្នាក់ជានារីដែលក្បត់នឹងព្រះអង្គម្ចាស់ហើយម្នាក់ទៀតគឺជាកូនដែលអត់មានពាក់ព័ន្ធសាច់ឈាមជាមួយនឹងព្រះអង្គម្ចាស់ទុំគុំគិតថាព្រះអង្គម្ចាស់គឺមិនសុខចិត្តទទួលបាននូវសិទ្ធិអំណាចហើយមិនទទួលយកមនោសញ្ចេតនាកូនប្រពន្ធខ្លួនឯងទេដូច្នេះនៅក្នុងរឿងរង្វង់គ្រួសារបើប្រើកម្លាំងបាយមកដោះស្រាយគឺវាគ្មាននៃអ្វីទេលោកសំជាអ្នកមានប្រាជ្ញាឆ្លៀសវៃសម្អាងលើសកម្មភាពរបស់គេគឺអាចដឹងក្នុងចិត្តរបស់គេគិតពីអ្វីហើយបើព្រះអង្គម្ចាស់ចង់ឲ្យអ្នកអង្គម្ចាស់និងអ្នកម្នាងវិលវិញទៅជោគជ័យនោះទុំគុំមានយោបល់តូចមួយម្យ៉ាងទៀតទូលមកគុំនឹងឲ្យពួកគេស្ម័គ្រចិត្តវិលត្រឡប់មកវិញនៅក្នុងដំណាក់ប្រអមម្ចាស់ចៅយើងបើមានមនុស្សឆ្លៀសវៃហើយនឹងឆាប់ដឹងពីកំណត់របស់គេពេកមិនប្រកាសថាមានប្រយោជន៍ទេរហូតដល់អាចមានគ្រោះថ្នាក់ទៀតផងប៉ុន្តែបើប្រៀបធៀបនឹងប្រអមម្ចាស់ប្រញ្ញាទូលមកគុំគឺមិនអាចប្រៀបបានទេអរគុណដែលប្រអមម្ចាស់រំលឹកទូលមកគុំលាសិនហើយអោះបងជួយជួយជួយម៉ែធ្វើដំណើរពេញមួយថ្ងៃម៉ែក៏ហត់ដូចដែរនៅខាងមុខខ្ញុំបានរកផ្ទះសំណាក់មួយម៉ែស្បែកបានស្រួលទៅម៉ែអត់ហត់ទេធ្វើដំណើរបន្តិចទៀតដល់ព្រំដែនមហាសុងហើយយើងអាចទៅផ្ទះវិញហើយអរគុណសុំទោសទៅអរគុណគឺដល់ក្លានគួកជីងអ្នកនាងឃុងយ៉ងនឹងគ្រូសាអ្នកក្លានយ៉ាងបែបនេះខ្ញុំគឺយ៉ាងធានស៊ីនអូនេះគឺជាសម្បត្តិបច្ឈិនចិនពងឲ្យខ្ញុំជូនទាំងអស់គ្នាពួកអាចារ្យទាំងអស់នោះឆ្លៀសវ័យគួសមគេជួយរកកន្លែងឲ្យពួកយើងស្នាក់នៅរួចរាល់ហើយទុកថាពួកគេទទួលបានដិតដល់ហើយអើក៏អាចារ្យថែមទាំងថាឲ្យយើងស្នាក់នៅសិនគេនឹងមកជួយពួកយើងហើយនឹងពិភាក្សារឿងនៅថ្ងៃក្រោយប្រសើរណាស់ប្រកាសជាល្អលើគេហើយម៉ែបងយើងមកដល់ហើយម៉ាចូលតែទីនេះហើយអាយ៉ងហ៎កាលនេះបើសិនជាបងសមាធិទៅគឺស្នាក់នៅគួរតែនៅស្រួលខ្លួនណាក្លិនស្អីនឹងស្អុយណា
ហើយក៏ខ្វាក់ទៀតមិនអាចស្រាក់នៅបានទេបើលោកយល់ថាកន្លែងណាក៏ខ្វាក់បោះសម្អាតខ្លួនឯងទេខ្ញុំមិនចេះទេរៀបទេនាងអាយ៉ងខ្ញុំប្រាប់លោកបើមិនចេះបោះសម្អាតទៅទិញអាហារមកទាំងនេះម្នាក់ម្នាក់ត្រូវធ្វើការលោកក៏អញ្ចឹងដែរលោកមិនមែនជាអ្នកអង្គម្ចាស់ទៀតទេគឺគ្មានអ្នកណាបំរើលោកទ្រាំនឹងលោកតោលោកខ្លាចលោកទៀតទេកុំចង់ធ្វើក្អែងក្អាងដូចពីមុនទៀតនោះអេម៉ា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 មកហប់ក្របមកអស់ហើយមកឆាប់ញ៉ាំបាយទេពូយ៉ាងមកពិសាបាយទេនេះមិនយ៉ាងពិសាបាយអាយ៉ងលោកពិតជាប្រកែមែនរបស់អ្វីក៏គ្មានតែអាចធ្វើម្ហូបបានមកតុកទៀតភ្លក់មើលតែយ៉ាងម៉េចឆ្ងាញ់ដែរទេឆ្ងាញ់ណាស់ប៉ុន្តែឥឡូវយើងអង្គុយចុះមកញ៉ាំបាយជាមួយគ្នាដូចជាគ្រួសារតែមួយគឺកាន់តែឆ្ងាញ់អាយ៉ាបងមកបងគឺជាស្រីមិនក៏ញ៉ាំបាយច្រើនដល់ម្លឹងអូណែមិនមែនខ្ញុំញ៉ាំទេអើអ្នកណាខ្ញុំមកវិញហើយអេបងខាងមកវិញហើយមកមកឲ្យខ្ញុំអាយប្រកាសជាហត់ហើយឆាប់ញ៉ាំបាយទេអង្គុយទៅអង្គុយទៅអង្គុយគឺចាំងខាងខ្ញុំទុកជូនលោកមានជាម្ហូបណាយើងធ្វើដល់តល់ដៃឆ្ងាញ់ណាស់ណាញ៉ាំឲ្យច្រើនទៅមើលតើម្ហូបទាំងនេះដូចជាគ្មានសាច់សោះបងជូនខ្ញុំទៅចាប់ត្រីទៅណាអូបងមកមកតាមខ្ញុំមកអូលោកពូនមីងពិសាទៅទីអស់គ្នាញ៉ាំតាមសម្រួលចាយ៉ាងម៉េចយើងទៅចាប់ត្រីមែនទេមិនប៉ិតទេចូលជើងមកធ្វើអីតែទៀតនាងនឹងដាច់ហើយខ្ញុំចាដែរខ្ញុំទៅក្រៅសិនហេបាទធឿឆាប់មកធឿទៅបាទធឿចង់ឲ្យខ្ញុំដោះលែងក៏បានអាចតែគ្រួសារនេះសម្រាប់សម្រួលគ្នាយកចិត្តទុកដាក់នឹងគ្នាពីពេលនេះទៅឲ្យកូនល្អនឹងគ្នាប្តីប្រពន្ធស្រឡាញ់គ្នាអញ្ចឹងគឺអាចចេញមកបានហើយប្តីប្តាអេបងខាងបងជីងពុកធំពុកតាណាពុកឡើងភ្នំរកឈើមកធ្វើទ្វារនេះកូនឆាប់សម្រាប់ទៅមិនចាំពុកទេតើគឺជាអ្នកខ្លាននឹងកូនមើលតបស្មោះស្អីការប៉ັດគឺដណ្ដើមកំសាកមួយធំមួយតូចអ្នកមានយ៉ាងអ្នកនាងហួង
កុំបន្ទោសពួកគេអីកុំឲ្យលំបាកដល់ពួកគេទៀតមិញចេះតែយំចឹងតើមានប្រយោជន៍អីបើបដូរជាខ្ញុំត្រូវតែចេះឲ្យអស់ចិត្តចេះដល់គេប្រំប្រឈមមុខនឹងគ្នាពិសេសលពូយ៉ាងក្នុងនាមជាមេគ្រួសារបើជាមិនហ៊ានបោះជំហានទី1គួរតែចេះខ្ញុំក៏ចង់ជេរគាត់ដែរជេរគាត់កាលពីមុនហេតុអីបោះបង់ខ្ញុំចោលហើយមិនរវល់គោនៅក្នុងពោះទៀតតែខ្ញុំគ្មានសិទ្ធទេស្រីម្នាក់បាត់បង់ភាពបរិសុទ្ធគឺជាការមិនគប្បីដល់ធំចំពោះប្តីខ្ញុំមិនស្មើនឹងគាត់ខ្ញុំគ្មានសិទ្ធហៅគាត់អធិស្ឋានឲ្យខ្ញុំទេប៉ុន្តែនោះគឺដោយសារតែពីមុនមានស្មានថាលពូយ៉ាងសាបាត់ទៅហើយមិនមែនទេបងខ្ញុំថាក្រោយពេលឯម៉ែខ្ញុំស្លាប់ទៅគាត់មិនដែលនៅចិត្តស្រីផ្សេងទេជាង10ឆ្នាំមកនេះរាល់ថ្ងៃគាត់តែងតែនៅយាមនិងនឹកនាម៉ែខ្ញុំរហូតក្នុងចិត្តគាត់មិនដែលនឹកនាស្រីផ្សេងទេនោះគឺដោយសារតែឪពុកនាងឆ្លងម្ដាយនាងជ្រាលជ្រៅហើយក្នុងចិត្តមិនអាចទទួលយកអ្នកផ្សេងបានឬមួយក៏មិញស្រាញ់លោកពូយ៉ាងមិនជ្រាលជ្រៅទេមិញមិនមែនស្រាញ់អូនយើងហងនោះជាងទេអត់តែនាងយល់ព្រមខ្ញុំនៅមើលថែអ្នកទាំងពីរខ្ញុំព្រមធ្វើជាឪពុករបស់កូននេះចិញ្ចឹមវាបង្រៀនវាពេលវាធំឡើងឲ្យវាធ្វើជាអ្នកអង្គម្ចាស់ប្រទេសជីងខ្ញុំមកជាកម្លាំងទៅភូមិទៅកូននេះឲ្យរើផ្ទះនាងមកកាន់ទីនេះខ្ញុំនៅថាក្នុងចិត្តរបស់នាងមានធានស៊ីងតាំងពីឲ្យតែនាងឲ្យខ្ញុំមើលថែនាងហើយអ្នកកូននេះទៅគឺបានហើយកាប់ពេជ្រស្រីម្នាក់អត់អាចពួកវីដែលសាសពាក្យបែបលហេតនៅទន់ភ្លន់នៃប្រុសម្នាក់ទេប៉ុន្តែអូនយិនហងនោះគឺគេល្បិចច្រើនណាស់ឆ្លៀតពេលដែលមីងតឹងខ្សោយនឹងទីតាល់គេក៏ឆ្លៀតឱកាសនោះអ្នកណាក៏មិនអាចទប់ទល់បានដែរមីងគ្មានទោសពៃអីទេអ្នកគ្មានទោសពៃនោះគឺអាខានវាគ្មានឱកាសជ្រើសរើសផង18ឆ្នាំនេះវាត្រូវបង្ខំយកជនអាក្រក់ធ្វើឪពុកឥឡូវនេះតើឲ្យវាប្រឈមមុខនឹងឪពុកបង្កើតរបស់វាយ៉ាងម៉េចដោយសារតែការល្ងីល្ងើរបស់ខ្ញុំធ្វើឲ្យគ្រួសារនេះគឺមិនអាចជួបជុំគ្នាវិញមិនអាចទេប្រកាសជាមានមជ្ឈបាយអាចតែមានសង្ឃឹមដោយស្មោះគឺប្រកាសជាអាចបានរឿងនេះហ៊ុនយ៉ាងខ្ញុំតែរវល់ដោយសារតែនេះជាបំណងប្រាថ្នារបស់បងជីងគាត់ចង់ឲ្យអ្នកទាំងអស់គ្នាមូលគ្នាកុំបារម្ភអីខ្ញុំប្រកាសជាជួយអ្នកទាំងអស់គ្នាអូខាងអូនខាងចាំខ្ញុំផងអូនខាងលែខ្ញុំអាយយ៉ាមិនហើយមិនក៏ខឹងខំម្លេះកុំរវល់ខ្ញុំបងជិះបងប្រុសឯងឯងមានអីបងត្រូវតែរវល់អញ្ចឹងហើយឥឡូវខ្ញុំឥឡូវនេះគឺខ្ញុំធុញខ្ញុំចង់នៅស្ងាត់ម្នាក់ឯងតាមបានទេឯងធុញហ៎ក្រៃឯងទៅតែទទួលស្គាល់ពពបង្កើតឥឡូវគាត់ត្រឡប់មកភូមិភាគកណាលវិញគ្រួសារឯងនៅជុំគ្នាហើយ
ឯគួរតែសមាជិកទៅទៅមកទៅឥឡូវបងប្រាប់ឯងវិញបងឲ្យបងយកភ្លើងមាន100ឬក៏1000ដើមក៏ដល់ចុះគឺខ្ញុំណៃបដូរយកសុភមង្គលឯងដែរលោបើឯងយល់ថាសមាជិកនោះឯងតើនៅជាមួយពួកគេទៅអេអូនខាងតើឯងមិនចង់ទៅទូស្គាល់ឪពុកឯងទេហ៎ថ្ងៃមុនគឺបងមកឃើញតរភ្នែកឯងនៅអូនយានហងលៀកគឺបានផ្ដាច់ទំនាក់ទំនងគ្នាហើយឥឡូវខ្ញុំស្ដាយក្រោយហើយថាបានទេហ៎អូនខាងអារម្មណ៍ឯងបងអាចយល់បានបងក៏ដូចជាឯងដែរបងធំពេញវិញនៅវាខ្សាច់ពេលទៅមកដល់ភូមិភាគកណ្ដាលបងយល់ថាអាហាកន្លែងស្នាក់នៅរុក្ខជាតិទាំងឡាយនិងសត្វទាំងឡាយដែលនៅទីនេះគឺខុសពីតំបន់នោះទាំងស្រុងប៉ុន្តែមិនដូចទេខ្ញុំជឿថាយើងប្រកាសអាចស្នាក់នៅបានពីព្រោះនៅទីនេះគឺដូចជាផ្ទះរបស់យើងបងអាចធ្វើបានឯងក៏អាចធ្វើបានដូចគ្នាដែរអស់សម្លេចមែនមនុស្សដូចឯងក្រៅពីចេះស៊ីផឹកបេតាអាចចេះធ្វើអីទៀតខ្ញុំនិយាយច្រើនបែបនេះជាមួយឯងមានប្រយោជន៍ស្អីហ៎បងខាងនេះឯងស្រាប់បងនិយាយសិនទៅតាពិតគឺបងចង ឃើញអាក្មេងសម្រែគួរឲ្យស្អប់ណាស់ស្អីក៏មិនចេះស្អីក៏មិនចេះយើងបកកាយជាងឯងឯងមិនចេះខ្មាស់គេទេឯងមិនចេះខ្មាស់គេទេឯងសម្អាងលើអីតាំងខ្លួនជាបងប្រុសយើងឯងអាចមិនទទួលស្គាល់យើងតែឯងអាចមិនទទួលស្គាល់ពួកឯងទេឯងត្រូវតែទៅផ្ទះខ្ញុំចង់ឯងស្ដាយក្រោយទេឯងស្ដាប់មកច្បាស់ឲ្យតែគ្រួសារឯងអាចជុំគ្នាបានខ្ញុំមិនរំខានឯងទេឯងលឺហើយនៅមិនក៏បាននិយាយបែបនេះបងជិញយ៉ាងម៉េចទៅហើយអ្នកណាខំធ្វើម្លេះហ៊ានបែបបងជិញអត់ទេអត់ទេអត់មានគេបែបខ្ញុំទេប្រាប់ខ្ញុំមកខ្ញុំសងសឹកឲ្យបងបងបានជប់ជ្រុកព្រៃជ្រុកព្រៃហ៎គឺជ្រុកព្រៃមួយក្បាលអញ្ចឹងជ្រុកព្រៃនោះណែណាខ្ញុំនឹងសម្លាប់វាចោលអេកុំអីខ្ញុំមកតែជ្រុកព្រៃនោះគឺវាឃ្លានដូច្នេះទៅក៏វាយប្រហារបងទៅបងជិញតាប៉ាត់បងនឹងប្អូនជ្រុកព្រៃនោះមានតំណាក់តំណងច្រើនដាស់ម្លឹងហ៎ណាចុះយើងទៅវិញសិនទៅអ្នកបំរើមែនស្រាស្អីយកស្រាលីហូឈុនមកអ្នកប្រហាកំខឹងអីណាខ្ញុំនឹងឲ្យគេយកស្រាលីហូឈុនមកភ្លាមកុំសាំញ៉ាំឲ្យលឿនឡើងអ្នកគឺចេះទេឥឡូវនេះភោគផលគឺមានការខ្វះខាតស្រាល្អថ្លៃណាស់ហើយកន្លែងរបស់ខ្ញុំរកស៊ីតូចតាចអ្នកប្រុសបងប្រាក់ឲ្យខ្ញុំសិនមកហូហូអត់មានប្រាក់ទេហើយអត់ប្រាក់ចង់ផឹកស្រាលីហួឈុនផងហើយខ្ញុំមកយឺតពេលហើយណាហឹមអូមិនចូលធ្វើអីទៀត
ឆាប់ទៅទិញស្រាល្អបំផុតយកមកឲ្យអ្នកប្រុសយ៉ាងទៅអីច្បាស់បាទទៅភ្លាមទៅបាទអេអ្នកប្រុសយ៉ាងលោកមន្ត្រីការស្រាលីហូជុនទេអរគុណហើយខ្ញុំមន្ត្រីការស្រាលីហូជុនទេឯងមកស្រួលហើយយើងទៅវិញហើយអ្នកប្រុសយ៉ាងយកច្រឡំហើយការពិតមកលើកនេះខ្ញុំមកមិនមែនដើម្បីប្រអមម្ចាស់ទេនេះជាបំណងរបស់គូរបស់ខ្ញុំឥឡូវនេះអ្នកប្រុសយ៉ាងមិនមែនជាអ្នកអមម្ចាស់របស់ប្រទេសជីនទេដូច្នេះហើយយើងមិនមែនជាម្ចាស់ហើយនឹងអ្នកបម្រើហើយក៏មិនមែនជាសត្រូវដែរដូច្នេះយើងគឺអាចផឹកស្រាដែលបើកចំហហើយសប្បាយរីករាយតើពិតមែនទេការពិតខ្ញុំនិយាយតាមត្រង់ចឹងអ្នកប្រុសយ៉ាងបើគំតលោកថ្ងៃនេះខ្ញុំប្រកាសជាបានធ្វើនៅកំហុសឆ្គងមួយហើយហើយខ្ញុំនឹងស្រាយក្រោយចាក់ជាមិនខានទេលោកអើយ៉ាងខើប្រាជ្ញាគឺលឹះគេខ្ញុំខ្លាចតែជាអ្នកនាំផ្លូវលោកពីកាតែអ្នកប្រុសយ៉ាងមានចាំបានទេខ្ញុំធ្លាប់ប្រាប់លោកថាខ្ញុំក៏មានការសង្ស័យនឹងប្រវត្តិរបស់ខ្លួនឯងដែរលោកចង់និយាយស្អីក្រោយពេលខ្ញុំនឹងថាអ្នកប្រុសយ៉ាងទទួលស្គាល់នៅរៀមច្បងហើយនៅតែមិនអាចទប់ចិត្តងឿងឆ្ងល់របស់ខ្លួនឯងក៏ទៅបញ្ជាក់មើលពិតមែនទេឪពុកបង្កើតរបស់ខ្ញុំក៏គឺជាអ្នកផ្សេងដែរអ្វីដែលបានថាខ្ញុំនឹងនៅក្នុងចិត្តតែនៅពេលដែលប្រជុំមុខនឹងការពិតខ្ញុំនៅតែមានអារម្មណ៍រំជើបរំជួលខ្ញុំដូចជាអ្នកប្រុសយ៉ាងចឹងប្រជុំមុខនឹងការពិតខ្ញុំមានអារម្មណ៍ពុះកញ្ជ្រោលដែលទទួលស្គាល់ឪពុកបង្កើតរបស់ខ្លួនឯងអាចគ្មានទេសំណងដែរសំណងមែនតើលោកគឺដោយសារតែថ្ងៃនេះខ្ញុំបានជួបអ្នកប្រុសយ៉ាងខ្ញុំឃើញសភាពអ្នកប្រុសយ៉ាងនៅក្នុងថ្ងៃនេះធ្វើឲ្យខ្ញុំស្វាងជាងមុនដូច្នេះហើយខ្ញុំគិតថាភាពឆេវឆាវនៅក្នុងពេលនោះគឺពិតជាមិនអាចទប់ទល់ប្រឆាំងនឹងភាពដែលយើងត្រូវប្រឈមមុខអស់មួយជីវិតនោះទេអាយអ្នកខ្ញុំគ្មានទំនាក់ទំនងអីសោះកុំអោខ្ញុំចូលក្នុងរឿងនេះទៀតអីឡោមកជាងយើងនិយាយពីលោកវិញទៅខ្ញុំគិតមិនយល់សោះព្រះម្ចាស់ដែលបានចិញ្ចឹមលោកអស់18ឆ្នាំបានផ្ដល់នូវទ្រព្យសម្បត្តិស្ដុកស្ដម្ភនិងសិទ្ធិអំណាចដល់លោកនោះតើអាចប្រៀបធៀបនឹងមិនអាចប្រៀបធៀបឪពុករបស់លោកវាគ្រាន់តែជួបគ្នាប្រហែលដងសូម្បីតែស្រាអន់មួយពេលក៏មិនបានជួយលោកផឹកជាបណ្ដោះអាសន្ននេះយើងកុំអនុញ្ញាតអំពីរឿងឋានៈខុសគ្នាអំពីរឿងច្បងយ៉ាងនឹងព្រះម្ចាស់គេគឺជារាជធម្មតាសូម្បីតែឋានៈក៏ទាបជាងលោកដែរសូមលោកកំប្រាប់ខ្ញុំថាលោកនឹងគេចោះសម្រងប៉ុណ្ណាហើយនឹងគោរពគេប៉ុណ្ណានោះរហូតដល់ថ្នាក់មានមនុស្សចេតនាហើយនឹងស្រឡាញ់គេយ៉ាងខ្លាំងទៀតផងនិយាយទៅមកដោយសារតែឪពុកបង្ការរបស់ខ្ញុំគឺជាជនអនាថាបើសិនជាគាត់ដូចជាអួនយិនហុងអាចគ្មានពាក្យអត់បានការដល់ម្លឹងទេតែលើថាបើសិនជាតែសម្លេងខ្ញុំគឺជាការពិតថ្ងៃក្រោយផ្លូវរបស់លោកគឺភ្លឺស្វាងឬងងឹតនោះគឺលោកជាអ្នកសម្រេចលោកគឺជាអ្នកសម្របសម្រួលដែលអន់ជាងគេដែលខ្ញុំបានជួបអោយ៉ាងខើអាចកែបំរើប្រទេសជិញ
អាយចេះតែនិយាយតែប៉ុណ្ណោះនេះក៏របស់ខ្ញុំពីមុននាងស្អប់ខ្ញុំណាស់ឥឡូវឃើញខ្ញុំអញ្ចឹងនាងសប្បាយចិត្តទៅត្រូវហេតុអីក៏នាងអាណិតខ្ញុំដែរខ្ញុំកំសត់ដល់ម្លឹងហ៎ខ្ញុំប្រាប់នាងខ្ញុំមិនត្រូវការឲ្យនាងរវល់ទេនាងកុំគិតខុសម្នាក់ឯងអរនឹងលោកហេតុអីក៏មកខឹងដាក់ខ្ញុំអាយ៉ងខ្ញុំលៀបថ្នាំរើសហើយនេះគឺស្អីអាយ៉ាអត់ប្រយោជន៍ទេនេះខ្ញុំប្រាប់បងណានេះគឺថ្នាំយកស្មៅថ្នាំទាំង20យ៉ាងគឺមកដាំក្រោយពេលបងផឹកហើយគឺប្រែដូចដើមឆ្ងុយមែនណាអាយ៉ងមិនក៏នាងដាំថ្នាំបកកែដូចជាធ្វើម្ហូបអញ្ចឹងនេះឆាប់ផឹកទៅក្តៅណាឯងផ្លុំសិនទេអេបងខាងបងខាងអូនខាងមកត្រូវរបស់ខ្ញុំមិនអីទេមកអាយយ៉ាងម៉េចទៅហើយអខាងអាយយ៉ាងម៉េចទៅហើយ
ិចក៏ឯរបួសដូចជាអាចេងដែរឯងត្រូវជ្រុកពេកបុកដែរមិនអីទេខ្ញុំដូចជាហត់បងខាងជប់សិនណាជប់សិនអាយ៉ងឲ្យថ្នាំមកបងបងខាងនេះគឺថ្នាំដែលអាយ៉ងដាំយកថ្នាំ20យ៉ាងមកដាំថ្ងៃនេះឲ្យផឹកទៅថ្ងៃស្អែកលជាហើយបងជីងមិនក៏បងអត់សួរខ្ញុំឲ្យយកថ្នាំទៅឲ្យអ្នកផ្សេងខ្ញុំមិនផឹកទេបងខាងអញ្ចេះចុះមកទៅដាំថ្នាំឲ្យឯងដែរណាម៉ែខ្ញុំមិនអីទេម៉ែក៏មិនដំឯរបួសដល់ម្លឹងមិនក៏ថាមិនអាចព្យាបាលម្យ៉ាងបងខាងឯរបួសដល់ម្លឹងម៉ែឯងឃើញអញ្ចឹងគឺជឿចិត្តណាឯងចាប់ផឹកថ្នាំទៅណាគេធ្វើល្អធ្វើចរិតដូចជាញ៉ាំលិមក់អញ្ចឹងបងចេញមិនអីទេចាំខ្ញុំដាំឲ្យបងញ៉ាំទៀតលើកនេះគឺយកស្មៅ54យ៉ាងមកដាំបងចេញល្ងងខ្លាចតែរបួសគេឈឺក៏មិនខ្លាចខ្ញុំឃើញឈឺចិត្តដែរល្ងងណាស់ល្ងងណាស់ល្ងងណាស់ទៅគេសុំអ្នកម្នាក់អាចស្រ័យអទុលមកគុំដែលមកទាំងយប់ផងអ្នកណាទុលមកគុំអីយ៉ាងខើគឺប្រមម្ចាស់បញ្ជាមកអញ្ជើញអ្នកម្នាក់ទៅវិញប្រមម្ចាស់យល់ព្រមថាឲ្យឱកាសអ្នកម្នាក់ព្រមត្រឡប់ទៅវិញហើយមនុស្សទាំងឡាយនៅទីនេះប្រកាសជាបានសុខសាន្តបើមិនអញ្ចឹងទេបើមិនអញ្ចឹងយ៉ាងម៉េចគឺនាងទេអ្នកនាងហួងបើគិតទៅយើងជួបគ្នាច្រើនដងមកហើយតែរលឹកពេលដែលបានជួបអ្នកនាងធ្វើឲ្យខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងណាស់ខ្ញុំពមៀនលោកបើលោកហ៊ានប៉ះប៉ះគ្រួសារយ៉ាងតែមួយសរសៃសក់គឺប្រឆាំងនឹងខ្ញុំដល់ពេលនោះឪពុកខ្ញុំនឹងឲ្យក្រុមអាក្រក់ឯងនេះដឹងដៃម្ដងនេះយល់ថាយើងត្រូវតែប្រើដើមកំបិនអញ្ចឹងមែនទេការពិតខ្ញុំយល់ថាមិនចាំបាញ់អញ្ចឹងទេថ្ងៃនេះខ្ញុំមិនចង់ទេប្រស្នាទេឆាប់និយាយឲ្យច្បាស់លាស់មកខ្ញុំគិតថាអ្នកម្នាងនឹងអ្នកអមចាស់ប្រកាសជាស្ម័គ្រចិត្តវិលត្រឡប់ទៅវិញហេតុអីដើម្បីទ្រសម្បត្តិ18ឆ្នាំនេះដើម្បីគុណបុណ្យ18ឆ្នាំនេះហើយនឹងដើម្បីអនាគតរាប់សិបឆ្នាំទៅមុខទៀតពួកគេត្រូវការរំភើបចិត្តក្រោយពេលដែលស្ងប់ចិត្តហើយគឺប្រកាសជានឹកឃើញខ្ញុំជឿថាពួកគេប្រកាសជាបុលតរោភាពណាមវិញខ្ញុំប្រាប់លោកលោកគ្រាន់តែប្រើចិត្តជាឆ្កែមកប្រៀបធៀបជាមួយនឹងគំនិតយើងជាមនុស្សដើម្បីប្រៀបធៀបនឹងទ្រព្យសម្បត្តិមនុស្សលោកគឺយកចិត្តទុកដាក់នឹងចិត្តធម៌គុណធម៌អញ្ចឹងយល់ទេតើសភាគេនៅពេលនេះខ្ញុំទីត្រូវហើយមែនទេលោកប្រកាសពេកហើយឥឡូវចេះទៅក្រែងនាងចូលចិត្តភ្នាល់មែនទេអញ្ចឹងពួកយើងភ្នាល់គ្នាទៅយ៉ាងម៉េចដែរបានភ្នាល់អីនិយាយរួមលោកពេទ្យតចាញ់ភ្នាល់គ្រួសារយ៉ាងអាចឈ្នះជួបជុំគ្នាជាថ្មីបន្ទាប់មករួមដៃគ្នាបណ្ដឹងជនជាតិជិញអ្នកនាងពិតជាឈ្នះវិញនៅគួរឲ្យស្រឡាញ់មែនអញ្ចឹងបានយើងភ្នាល់ថាបើអ្នកម្នាងនិងអ្នកអមម្ចាស់ស្ម័គ្រចិត្តវិលត្រឡប់ទៅវិញនោះនាងត្រូវរៀបការជាមួយខ្ញុំអូការភ្នាល់នេះធំពេកហើយបានបើគ្រួសារគេអត់បែកគ្នាទេលោករងចាំធ្វើសង់ទៅមិនណាមិននឹងនិយាយឲ្យទៅវិញទៅបើមិនអញ្ចឹងទេបងចេញខ្ញុំភ្ញាក់ឡើងលោកមិនដឹងអីហេលីហើយហេ
ឺឯងសញ្ញាទាំងពីររបស់រៀនច្បងឥឡូវនេះបានសុខសាន្តហើយរៀនច្បងកុំអារម្មណ៍អីឥឡូវចេះចុះខ្ញុំនិយាយដល់ខ្លីចុះឥឡូវនេះប្រមម្ចាស់យកចិត្តទុកដាក់នឹងអ្នកម្នាងប្រមម្ចាស់មិនដែលប៉ះប៉ោះគេទេប៉ុន្តែមានលក្ខណ្ឌធំមួយគឺរៀមច្បងត្រូវតែបាត់ខ្លួនជារៀងរហូតបើមិនចឹងទេគឺត្រូវស្លាប់ទាំងអស់គ្នាខ្ញុំមិនដឹងថាម្ដាយកូនពួកគេអាចមានគ្រោះថ្នាក់អ្វីនោះទេការពិតខ្ញុំនឹងថាថ្ងៃមុនរៀមច្បងគ្រាន់តែចង់ទៅយករួចខ្លួនគឺមិនចង់ជួបជុំអ្នកម្នាងហើយនឹងអ្នកអមម្ចាស់ទេពិតមែនទេនេះជាការពិតតែសភាពជាក់ស្ដែងនៅពេលនេះមិនថាលោកមិនប្រុងបបងចោលមិនជួបពួកគេរហូតគឺអាចដោះស្រាយបញ្ហាជាក់ស្ដែងបាននោះទេគំនិតឯងគឺដើម្បីសុភមង្គលសិយុនឹងអាខាងយើងគ្រាន់តែបោះបង់មិនគ្រប់គ្រាន់ដែរត្រូវហើយខ្ញុំត្រូវតែស្ងប់ដែររៀងច្បងគឺជាមនុស្សឆ្លៀវវៃមែនខ្ញុំគិតថាបើសិនជាលោកឆ្លាញ់ពួកគេមែននោះលោកគួរតែដឹងថាត្រូវធ្វើយ៉ាងម៉េចហើយលាសិនហើយបងធីនបងណែណារៀមច្បងត្រូវតែបានខ្លួនជារៀងរហូតបើមិនចឹងទេត្រូវស្ងប់ទាំងអស់ខ្ញុំមិនដឹងថាពួកគេមានគ្រោះថ្នាក់អ្វីនោះទេបកធំជាងត្រូវធ្វើដំណើរទៀតហើយមែនទេកូនធំប៉ុណ្ណឹងទៅហើយការពិតមិនចាំបាច់ដើរហើយជាមួយពុកគ្រប់ទីកន្លែងទៀតទេចង់ទៅទៅជាមួយគ្នាតែជារួមខ្ញុំក៏មិនចង់នៅទីនេះដែរ18ឆ្នាំមកនេះយើងខំធ្វើដំណើរស្នាក់នៅមិនទៀងទាត់ក្រែងកូនថាចង់រស់នៅដោយទំនេរឯកូនសម្លាញ់យ៉ាងម៉េចហើយមានរឿងអ្វីកើតឡើងប្រាប់ពុកមកខ្ញុំជល់ថាពុកធัวកំសត់ណាស់18ឆ្នាំនេះគ្មានថ្ងៃណាដែលពុកមិននឹងប្រពន្ធទេស្មានមិនដល់ថាខ្លាចទៅជាអញ្ចឹងទៅវិញខ្ញុំតែងចង់នៅស្ងៀមស្ងាត់ក៏ប៉ុន្តែបែធៀបពិតគឺនៅតែពិតមិននឹងអាចដឹកបំណងខ្ញុំទៅកូនសម្លាញ់តើពុកមានធ្វើអ្វីជូនកូនទេពុកធំខ្ញុំល្អប្រសើរណាស់ខ្ញុំមានអារម្មណ៍ថាការពិតដូចជាពេលធម្មតាក៏គ្មានអ្វីមិនល្អដែរទៅគ្រប់ទិសទីរឿងអ្វីក៏មិនបាច់បារម្ភដោយសេរីព្រោះនៅដោយសុខសាន្តកូនសម្លាញ់តើអ្នកណាធ្វើបាបកូន
អត់ទេខ្ញុំឃើញពុកធាត់ពិបាកចិត្តតើខ្ញុំពិបាកចិត្តកូនលោកចិត្តពុកធាត់ស្លាប់បាត់ទៅហើយមនុស្សដែលស្លាប់ទៅហើយគឺមិនចេះឈឺចិត្តទៀតទេចុះពុកធាត់នឹងយ៉ាងខាងពុកស្លាប់ចិត្តដែរស្លាប់ហើយស្លាប់ចិត្តជួហើយអូអូ